ខ្ញុំប្រកាសណាអាត្មាភាពយើងខ្ញុំទាំងអស់គ្នាសូមក្រាបថ្វាយបង្គំចំពោះប្រតនត្រ័យទាំងបីមានគុណប្រពុតគុណប្រធម៌គុណប្រសង្ឃដោយសេចក្តីគោរពមួយលើដែលពុទ្ធបរិស័ទទាំងឡាយជាអ្នកមានប្រសាទទេសធាជ្រះថ្លាចំពោះព្រះពុទ្ធសាសនាជាបន្តទៅនេះ សូមប្រគេននឹងជូននៅព្រះប្រតិសោតគឺព្រះមហាសម័យសោតសោតនឹងស្វាធ្យាយដោយភិក្ខុសង្ឃដែលនិមន្តមកអំពីវត្តសេតហត្ថីហៅតម្រល់ឃុំតម្រល់ស្រុកអូរឹងឪខេត្តកំពង់ចាមវន្តតវាសរសាពុទ្ធំសសធម្ម
Yeah.
Pika mong, pika nang, sami tang, wanang.
nam lam vitaka nam mase ta chotiniyam vya cha asavanam vya ratai no ako atako parinam vitata se te ca sathya kaya sampenya nate vanne na vati manta yute manta vanna vanta yasase namo tamya afrika mom vikona samhitang vanna sate te
Yeah.